យើងនៅជាមួយមនុស្សដែលយើងស្រឡាញ់យូរយូរពេកវាសាមញ្ញធម្មតាយើងឲ្យតម្លៃគ្នាទេតែនៅពេលដែលបាត់បង់ចាប់បានរៀបរៀបរាប់អូយលោកគ្រូល្អណាស់លោកគ្រូស្រឡាញ់ខ្ញុំណាស់អូលោកគ្រូទៅសួរសុខទុក្ខខ្ញុំអូលោកគ្រូទិញចំណីឲ្យខ្ញុំញ៉ាំក៏តែបានហើយបាននឹកឃើញណាតែពេលគ្រូនៅអត់ឲ្យតម្លៃទេឬក៏បងយើងនៅអត់ឲ្យតម្លៃទេបងអូនយើងក៏បងនៅអត់ឲ្យតម្លៃហេតុអីពីព្រោះយើងនៅជាមួយវាយូរពេកអាមែនដូចតែយើងកាន់នេះកាន់ដំបងនៅដៃនេះអ្វីដែលយើងគិតថាងងបាត់អីនេះវានៅជាមួយយើងយូរពេកយូររហូតដល់ថ្នាក់យើងភ្លេចថាយើងមានដំបងប៉ុន្តែបើអង្គប្រាប់អ្នកថាអ្វីដែលអ្នកមាននៅនឹងដៃហ្នឹងទៅជាមួយវាខ្ញុំអត់ដឹងថាបងប្អូនមានអីនឹងដៃតែខ្ញុំជឿថាអូនអ្នកបងប្អូននឹងមានអ្វីមួយនឹងដៃហើយបងប្អូននឹងប្រាប់ព្រះខ្លួនឯងថាទូបង្គំមានការនេះដែលទូបង្គំអាចបន្តជាដើមទុនជួយកូនឲ្យទៅមុខទៀតបាទបងប្អូនប្រាប់ព្រះខ្លួនឯងគ្មានអ្វីមួយដែលយឺតពេកសម្រាប់អង្គទេបងប្អូនថាលោកគ្រូខ្ញុំចាស់ហើយខ្ញុំមិនចង់មានអីដៃទេខ្ញុំក៏មិនចង់ធ្វើអីទៀតដែរបងប្អូនហើយគ្មានអ្វីមួយចាស់យូរពេកសម្រាប់ព្រះអង្គទេសំខាន់គឺបើកាលណាបងប្អូនមិនបោះបង់បើកាលណាបងប្អូននៅតែចាប់បន្តទៅមុខដោយភាពវិជ្ជមានបងប្អូនប្រកាសជាទៅមុខជាមួយនឹងភាពជោគជ័យហើយម៉ូសេបាននិយាយទៅកាន់ព្រះអង្គនៅចំណុចទី2